សូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលជុំតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណុចផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំរំប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីតកតងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមអត្ថបទព័ត៌មានរបស់យើងពេលនេះមានចំណងជើងថានោះអតីតតារាចម្រៀងមូលិការៀបការទៅតែបានជាង10ថ្ងៃសោះស្រាប់តែប្រកាសលែងលះប្តីប្រុសដោយសារតែមូលហេតុដើម្បីឲ្យជ្រាបកាន់តែច្បាស់ក៏ដូចជាបានដឹងនៅមូលហេតុរបស់ចាមូលិកាទៅតែរៀបការបានជាង10ថ្ងៃសោះហេតុអ្វីលែងលះជាមួយប្តីនាងហើយនោះសូមប្រចាំមើលតាមដានទាំងអស់គ្នាជាមួយនឹងអត្តបទ Channel យើងខ្ញុំតែមុននឹងឈានចូលដល់ព័ត៌មានកាន់តែលម្អិតសូមប្រចាំមើលជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចាដោយដែលប្រចាំមិត្តបានជាប្រឹងមកហើយថាកាលពីថ្ងៃទី18ខែមករាឆ្នាំ2020កន្លងផុតទៅថ្មីថ្មីនេះគឺជាថ្ងៃដ៏ពិសេសពិសាលថ្ងៃជ័យសិរីមង្គលនិងជាថ្ងៃរៀបអាពាហ៍ពិពាហ៍របស់អ្នកនាងអឿនមូលីកាជាមួយលោកហុងមីនុតដែលប្រារព្ធឡើងនៅយ៉ាងអធិកអធមដោយមានការអញ្ជើញចូលរួមពីភ្ញៀវកិត្តិយសជាច្រើនអ្នកសូមជម្រាបថាក្នុងកម្មវិធីជ័យសេរីមង្គលរបស់អតីតតារាចម្រៀងក្នុងផលិតកម្មរកនិងបច្ចុប្បន្នជាអគ្គនាយិកាក្រុមហ៊ុន NK Molika Beauty Star Stadium Co Ltd បានរៀបចំឡើងយ៉ាងអធិកអធមអមជាមួយនឹងក្បូរក្បាច់ដ៏ប្រណីតក្នុងកម្មវិធីទាំងមូលរួមជាមួយនឹងការតុបតែងខ្លួនយ៉ាងស្រស់ស្អាតក៏ដូចជាសម្អាងការដ៏គួរឲ្យទាក់ទាញនិងល្អឥតខ្ចោះដែលធ្វើឲ្យមានការចាប់អារម្មណ៍ពីមហាជនជាច្រើននិងមានការកោតសរសើរមិនដាច់ពីមាត់ផងដែរយ៉ាងណាមិញបន្ទាប់ពីរៀបការបានរយៈពេលជាង10ថ្ងៃរួចមកអ្វីដែលគួរឲ្យរីករាយនោះមូលិកាកំពុងតែពពោះកូនក្នុងផ្ទៃដែលធ្វើឲ្យស្វាមីរបស់នាងពិតជាសប្បាយចិត្តយ៉ាងខ្លាំងជាមួយនឹងការទទួលបានកូនយ៉ាងដូចនេះជាពិសេសរូបនាងក៏បានបង្ហាញនៅក្នុងថ្ងៃចូលឆ្នាំចិនផងដែរដែលសរឲ្យឃើញថាកូនរបស់នាងនឹងនាំលៀបនាំជ័យឲ្យអ្នកម្ដាយនិងប៉ាប៉ាដោយឡែកអ្វីដែលគួរឲ្យភ្ញាក់ផ្អើលនិងចាប់អារម្មណ៍ខ្លាំងពីមហាជនជាច្រើនអ្នកនោះស្រាប់តែនៅយប់មិញនេះឈានចូលថ្ងៃទី30ខែមករាឆ្នាំ2020នេះតារាស្រីអ៊ឿនមូលីកាបានបង្ហោះនៅលើផេកផ្ទាល់ខ្លួនប្រកាសលែងលះជាមួយប្តីដោយបានលើកឡើងថាស្មោះនឹងហើយនៅស៊ីការគេមិនចូលផ្ទះមែនអូខេស្អែកឡើងតុលាការលែងលះគ្នាអញពោះធំនៅផ្ទះម្នាក់ឯងទៀតហ៊ានទុកអញចោលនេះគឺជាមូលហេតុដែលមូលិកាអះអាងថានឹងលែងប្តីប្រខំស្វាមីទៅចូលរួមពិធីមង្គលការគេយូរពេកនាងពពោះម្នាក់ឯងហើយនៅម្នាក់ឯងទៀតនោះធ្វើឲ្យនាងមានការខឹងសម្បាតែតាមពិតណាអ្នកស្រីដែលពពោះបរោះគួរតែដឹងគឺមានអារម្មណ៍ឆាវឆាវឆាប់ខឹងក៏ដូចជាមានអារម្មណ៍ថាអត់សុខនិងឯកាត្រូវការស្វាមីនៅចិត្តណិតណិតក៏ដូចជាយកចិត្តទុកដាក់ឲ្យបានច្រើនចាដូច្នេះតបព័ត៌មានតាក់ទងទៅនឹងរឿងរ៉ាវរបស់មូលិកាគឺមានតែប៉ុណ្ណឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីថ្មីបន្តពី Channel នេះខ្ញុំបន្តទៀតសូមប្រិយមិត្តជួយចុច Subscribe និង Like សម្រាប់អត្ថបទព័ត៌មានមួយនេះ Channel នេះខ្ញុំសូមអរគុណនិងសូមគោរពលា